ូអូបខំហ្វត់ទឹកអប់មានច្រើនលះលំដែលគ្រប់គ្នាប្រាថ្នាមានក្លិនថ្មីច្រើនតាមតម្រូវការនេះក្លិនថ្មីចាស់កាសាគូរ៉ានិងកាកូឡាខំហ្វត់ទឹកអប់ក្រអូបគ្មានពេលគឺការដែលស៊ីនឹងការលីលីណាចាក្លិនថ្មីក្រអូបប្រហាអងចាស្រស់ស្រាយណាណាគួរឲ្យបែបComfort ទាំងអប់ក្លិនកាសាគូរ៉ាពិសេសអស់ចាលីនឹងក្លិនកាកូឡាចាក់ចូលតែបន្តិចណាប្រអប់ស្រទន់មានទឹកអប់ប្រណិត Comfort ទាំងអប់ក្លិនកាដៃស៊ីក្រុមសំនឹងកាលីនេះប្រអប់នៅខ្លៃទូបាត់ទុកក្នុងទូជួបបានយូរដល់សែនសុខថ្ងៃមានក្លិនថ្មីច្រើនតាមតម្រូវការនេះក្លិនថ្មីចាស់កាសាគូរ៉ានិងកាកូឡាខំហ្វត់ទឹកអប់ក្រអូបគ្មានពេលគឺការដែលស៊ីនឹងការលីលីណាចាក្លិនថ្មីក្រអូបប្រហាអងចាស្រស់ស្រាយណាស់ណាគួរឲ្យតែបៃខំហ្វត់ទឹកអប់ក្លិនកាសាគូរ៉ាពិសេសអស់ចាបន្តិចណាប្រអប់ស្រទន់មានទឹកអប់ប្រណិតខំហ្វត់ទឹកអប់ក្លិនកាដៃស៊ីរួមសំនឹងកាលីនេះប្រអប់នៅខ្លៃទូបាត់ទុកក្នុងទូជួបបានយូរដល់សែនសុខថ្ងៃ